ក្រុងយូយ៉កក្រុងប្រប្រាស់បច្ចេកវិទ្យា AI ឆែកអាវុធនៅស្ថានីយ៍រភ្លើងក្រំដីកាលពីថ្ងៃទី29ខែមីនាឆ្នាំ2024សារព័ត៌មានបរទេសរីកាថាទីក្រុងយូយ៉ករបស់សហរដ្ឋអាមេរិកនឹងចាប់ផ្តើមសាកល្បងប្រើប្រាស់បច្ចេកវិទ្យា AI ដើម្បីឆែករកអាវុធនិងគ្រាប់បែកនៅបរិវេណផ្លូវចូលរបស់ស្ថានីយ៍រថភ្លើងក្រំដីប៉ុន្តែមហាជនព្រួយបារម្ភថាបើប្រព័ន្ធឆែកអាវុធនេះមានបញ្ហាវានឹងបង្កគ្រោះថ្នាក់ជាងមុនលោកអេរិកអាដាមអភិបាលក្រុងញូវយ៉កប្រកាសថានាពេលឆាប់ៗនេះទីក្រុងញូវយ៉កនឹងចាប់ផ្តើមសាកល្បងប្រើប្រាស់បច្ចេកវិទ្យា AI ឆែករកកាំភ្លើងនិងអាវុធផ្សេងទៀតនៅបរិវេណទ្វារចូលស្ថានីយ៍រថភ្លើងក្រំដីការអនុវត្តគម្រោងនេះក្នុងគោលបំណងរក្សាសន្តិសុខដល់អ្នកដំណើរខណៈកាលពីខែមីនាឆ្នាំ2024មានករណីចំនួននៅស្ថានីយ៍ Block Clean ដែលបណ្តាលឲ្យអ្នកដំណើរត្រូវក្រាបកាំភ្លើងលោកអេរិកអាដាមអភិបាលក្រុងញូវយ៉កបន្ថែមថាទីក្រុងញូវយ៉កបានសហការជាមួយ Evol គឺជាក្រុមហ៊ុនត្រួតពិនិត្យអាវុធនៅរដ្ឋ Massachusetts ដើម្បីត្រួតពិនិត្យអាវុធនៅតាមសាលារៀននិងស្ថានីយ៍ធ្វើដំណើរសំខាន់ៗក្នុងទីក្រុងញូវយ៉កដើម្បីការពារហេតុការណ៍បាញ់ប្រហារនៅទីសាធារណៈចំណែកអ្នកតំណាងក្រុមហ៊ុន Evol ឯដឹងថាឧបករណ៍ scan របស់ពួកគេអាចឆែកឃើញអាវុធគ្រប់ប្រភេទហើយឧបករណ៍នេះអាចបែងចែកភាពខុសគ្នានៃកាំភ្លើងគ្រាប់បែកផ្ទុះនិងកាំបិតធំគ្រប់ប្រភេទរីឯមហាជនរីគុណថាកន្លងមកឧបករណ៍ scan របស់ក្រុមហ៊ុន Evol ពុំអាចដំណើរការបានល្អឥតខ្ចោះនោះទេហើយវាមានកំហុសបច្ចេកទេសជាញឹកញាប់ទៀតផងដូចជានៅពេលវាត្រួតពិនិត្យឆាតរួចហើយប៉ុន្តែវាបញ្ជាក់ថាឆាតជាកាំភ្លើងឧបករណ៍ scan នេះមិនអាចឆែករកឃើញបំពង់អាលុយមីញ៉ូមនិងដែកដែលមានរូបរាងដូចកាំភ្លើងអ្វីដែលធ្ងន់ធ្ងរជាងនេះកាលពីឆ្នាំ2023ឧបករណ៍ scan បានបញ្ជាក់ថាប្រអប់ដាក់អាហារថ្ងៃត្រង់របស់ក្មេងគឺជាគ្រាប់បែកផ្ទុះទៅវិញប៉ុន្តែវាមិនអាចឆែកឃើញកាំភ្លើងតូចនៅក្នុងកាបូបស្ពីររបស់ក្មេងម្នាក់ទៀតបច្ចុប្បន្នក្រុមវិនិយោគិនបានដាក់ពាក្យប្តឹងក្រុមហ៊ុន Evol ដែលសារក្រុមហ៊ុននេះលាក់បាំងការពិតអំពីប្រសិទ្ធភាពឧបករណ៍របស់ខ្លួនហើយគេចាត់ទុកថាវាជាការបោកប្រាស់ពលរដ្ឋរីឯអ្នកជំនាញយល់ឃើញថាទីក្រុងញូវយ៉កពុំគួរខ្លាចជាតំបន់សាកល្បងបច្ចេកវិទ្យាដែលគេអាចប្រើប្រាស់ធ្វើចារកម្មនិងរំលោភលើភាពឯកជនរបស់ពលរដ្ឋលោកអេរិកអាដាមសអភិបាលក្រុងញូវយ៉កនៅតែបញ្ជាក់ថាប្រសិនបើមានបច្ចេកវិទ្យាល្អដែលអាចប្រើប្រាស់ដើម្បីជួយជីវិតពលរដ្ឋបានលោកមានទូនាទីនិងទទួលខុសត្រូវដើម្បីធ្វើឲ្យបច្ចេកវិទ្យាទាំងនេះអភិវឌ្ឍទៅមុខលោកបន្តថាការងាររបស់លោកនឹងមិនទទួលជោគជ័យទេលុះត្រាតែពលរដ្ឋមានសុវត្ថិភាពទើបការងារលោកជោគជ័យ